ແລະពេលនេះគឺគ្រឿងខ្លែងអស់ពីទូទឹកកកតែម្ដងអូយចាំមិនកាត់ឈប់ចាចាំអីចាប្រយុទ្ធយល់ចាអត់បបាក់អីសម្រាប់ឡើងអញ្ចឹងណាអត់បបាក់បបាក់អីអត់មានហូបអត់គ្រឿងខ្លែងមិនជិះបញ្ហា Food Panda order ភ្លាមៗ ដល់ផ្ទះភ្លាមៗតែម្ដងអូយចាគេអានគេ BA អ្ហ៎ចាំ order មកអីក៏មានដែរទុកខ្ញុំតែចាត់ចែង